بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد فيا عباد الله السلام عليكم ورحمة الله وبركاته أمو إسلام جديكم ربعان مؤيون الأخنية شوينجو الأنبي أتني hadis របស់ Nabi yang Muhammad sallallahu alaihi wasallam មួយផ្សេងទៀតដែលបានរៀបការអំពី Abi Sa'id al-Khudri radiyallahu anhu عن النبي صلى الله عليه وسلم قال إن الدنيا حلوة خضرة وإن الله مستخلفكم فيها فينظر كيف تعملون فاتقوا الدنيا واتقوا النساءفَإِنَّ أَوَّلَ فِتْنَةِ بَنِي إِسْرَائِيلِ كَانَتْ فِي النِّسَاءِ رَوَاهُ مُسْلِمٌ នៅក្នុងហាឌីសនេះគឺរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចង់បញ្ជាក់អំពីធាតុពិតនៃជីវិតរស់នៅក្នុងលោកីរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចង់ប្រាប់ដល់យើងទាំងអស់គ្នាអំពីធាតុពិតរបស់ dunia លោកីនេះអ بي សៃដ៍អ៊ុលខុដរីក៏បាននិយាយថាណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាអ៊ីនឌុនយ៉ាហុលវ៉ាតុនខាឌីរ៉ាមានន័យថាពិតប្រាកដណាស់ឌុនយ៉ាគឺមានរសជាតិផ្អែមល្ហែមបើប្រៀបធៀបទៅនឹងរសជាតិវិញគឺរសជាតិផ្អែមហុលវ៉ាវ៉ាខាឌីរ៉ាហើយបើប្រៀបធៀបទៅនឹងពណ៌សម្បល់វិញគឺពណ៌បៃតងពណ៌បៃតងដូច្នេះទាំងអស់នេះគឺបង្ហាញអំពីភាពទាក់ទាញរបស់ dunia បើសិនជាពីរប្រការនេះវាមានទៅលើរបស់អ្វីមួយទាំងរសជាតិឆ្ងាញ់គឺរសជាតិផ្អែមហើយបើនិយាយអំពីពណ៌វិញគឺពណ៌បៃតងខៀវខ្ចីដែលយើងចូលចិត្តតែងតែសម្លឹងមើលទៅលើធម្មជាតិគឺពណ៌បៃតងអញ្ចឹងនេះគឺជារូបភាពឌុនយ៉ាដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រៀបធៀបនៅក្នុងហាឌីសនេះគឺថាឌុនយ៉ានេះគឺមានរសជាតិផ្អែមហើយមានពណ៌បៃតងអញ្ចឹងវាគឺជាកន្លែងមួយដែលទាក់ទាញសម្រាប់យើងទាំងអស់គ្នាដូច្នេះហើយបានរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាចូលកុំឲ្យយើងទាំងអស់គ្នាចាញ់បោកជីវិតរស់នៅក្នុងលោកីយ៍នេះឲ្យសោះណាអញ្ចឹងយើងដឹងហើយថាពណ៌បៃតងនៅពេលដែលយើងឃើញពណ៌បៃតងគឺយើងដឹងថាពណ៌នោះវាមិនអាចនៅបានយូរអង្វែងទេវានឹងប្រែពណ៌នៅថ្ងៃណាមួយវានឹងបាត់នៅពណ៌ខ្ចីស្រស់បំប្រងទាំងអស់នោះជាមិនខានដូច្នេះដែរជីវិតរស់នៅក្នុងទំនៀមនេះគឺទោះបីជាយើងស្ថិតនៅក្នុងស្ថានភាពណាក៏ដោយកលៈទេសៈណាក៏ដោយគឺយើងនឹងត្រូវលាចាកពីទំនៀមនេះឬក៏ឌុនយ៉ា
វាមានពេលវេលាកំណត់របស់វាវានឹងមានថ្ងៃរលាយនៃទុនយាលោកីនេះដូច្នេះហើយបានរ៉ាស៊ូលឡោះសល្លោះសាឡាំបានបញ្ជាក់ទៅចំពោះអ៊ុម្មាទរបស់ថានេះហើយគឺជាធាតុពិតនៃទុនយាហើយនប៊ីសល្លោះអាលីវ៉ាសាឡាំបានបញ្ជាក់ទៀតថាវ៉ៃណ្ឡោះមុស្តខលីហ្វគុំហ្វីហា ហ្វយ៉ង់ឌូរូកៃហ្វតាមាលូន ហើយពិតប្រាកដណាស់អល់ឡោះជាអ្នកដែលធ្វើឲ្យពួកនេះទទួលនៅអ៊ីស្តិខ្លាហ្វមានន័យថាទទួលភារកិច្ចពីគ្នាទៅវិញទៅមកណាមានន័យថាអ្នកជំនាន់មុនដែលបានកន្លងផុតទៅហើយអ្នកចំនួនក្រោយមកបន្តវិញអញ្ចឹងអល់ឡោះសុបហានវតាឡាម្ចាស់ជាអ្នកធ្វើឲ្យពួកអ្នកមានការផ្លាស់ប្ដូរគ្នានៅក្នុងការបន្តវិញនៅក្នុងជីវិតនៅក្នុងទុនយ៉ានេះអញ្ចឹងនៅក្នុងអាយ៉ានេះគឺចង់បញ្ជាក់ឲ្យយើងនៅក្នុងហាឌីសនេះគឺចង់បញ្ជាក់ថាឲ្យយើងពិចារណាថាពួកដែលចំនួនមុនណាទោះបីជាពួកគេស្ថិតនៅក្នុងស្ថានភាពខ្លាំងពូកែយ៉ាងណាក៏ដោយក៏ពួកគេបានរលាយរលាយសាបសូន្យអស់ទៅហើយហើយអ្នកចំនួនក្រោយមកគឺទទួលវិញទទួលបន្តវិញហើយរហូតណាបន្តគ្នារហូតគឺយើងត្រូវតែមានការទទួលនៅបន្តវិញពីគ្នាទៅវិញទៅមកអញ្ចឹងនេះគឺជារូបភាពនៃទុនយ៉ាហើយអ្វីដែលសំខាន់គឺអល់ឡោះស៊ុបហានវតាឡាសាឡបងទៅលើរឿងរ៉ាវទាំងអស់នេះដើម្បីឲ្យអ្នកទាំងអស់គ្នាថាតើពួកអ្នកទាំងអស់គ្នាប្រតិបត្តិតាមនៅបទបញ្ជាទាំងឡាយដែលអល់ឡោះស៊ុបហានវតាឡាបង្កប់ប្រាក់មកចំពោះអ្នកដែលរីកទេតើពួកទាំងអស់គ្នាយើងចិត្តទុកដាក់នៅកតបកិច្ចទាំងឡាយដែលអល់ឡោះស៊ុបហានវតាឡាជាម្ចាស់បានប្រើមកចំពោះអ្នកដែលរីកទេប្រសិនបើពួកអ្នកនៅតែលិចលង់នៅក្នុងជីវិតរស់នៅក្នុងទំនៀមនេះដោយសារតែភាពស្រស់ស្អាតនិងភាពផ្អែមល្ហែមនិងរសជាតិផ្អែមល្ហែមរបស់ទំនៀមនេះណាឬក៏យ៉ាងណានោះដូច្នេះអល់ឡោះស៊ុបហានវតាឡាបញ្ជាក់នៅក្នុងអាយ៉ាផ្សេងមួយទៀតថាហ្វាឡាតាហ៊ុររ៉ុនណាគុមុលហាយាតុឌុនយ៉ាដូច្នេះចូលគុំអោយជីវិតរស់នៅក្នុងទុនយ៉ានេះជីវិតលោកីនេះបោកប្រាស់អ្នកឯសោះយ៉ាអញ្ចឹងមានន័យថាឲ្យយើងទាំងអស់គ្នាប្រុងប្រយ័ត្ននិងខិតខំប្រឹងប្រែងប្រតិបត្តិតាមបទបញ្ជារបស់អល់ឡោះស៊ុបហានវតាឡាហើយយើងត្រូវបញ្ឈប់នៅរាល់ប្រការទាំងឡាយដែលអល់ឡោះស៊ុបហានវតាឡាជាម្ចាស់បានហាមឃាត់ហើយអល់ឡោះបានបញ្ជាក់ថាអាហ្វាអាមីនូមាក្រុលឡោះហ្វាឡាយ៉ាម៉ានូមាក្រុលឡោះអ៊ីលលកោមុលខាសីរូនតើពួកអ្នកគិតថាពួកអ្នកគេចផុតអំពីទរណកម្មរបស់អល់ឡោះស៊ុបហានវតាឡាឬនៅពេលដែលពួកអ្នកប្រព្រឹត្តនៅប្រការម៉ាក់ស៊ីតបាបកម្មទាំងឡាយដល់អល់ឡោះស៊ុបហានវតាឡាហាមឃាត់នោះតើពួកអ្នកគិតថាពួកអ្នកអាចគេចផុតអំពីទរណកម្មរបស់អល់ឡោះស៊ុបហានវតាឡាឬជាអល់ឡោះបានប្រកាសថាហ្វាឡាយ៉ាអ៊ម៉ានូមករឡោះអ៊ីលលកោមុលខាសីរូនគ្មានណាគិតថាគេអាចរួចផុតអំពីទរណកម្មរបស់អល់ឡោះស៊ុបហានវតាឡាទេលើកលែងតែក
القوم الخاسرون ពួកអ្នកដែលខាតបង់តែប៉ុណ្ណោះពួកអ្នកដែលគិតថាពួកគេអាចរួចផុតអំពីអល់ឡោះទរណកម្មរបស់អល់ឡោះសុផាណាវតាឡាប៉ុណ្ណោះនៅពេលដែលគេធ្វើម៉ាក់ស៊ីតយ៉ាងនេះគឺជាបាបកម្មផុតអ្នកណាហើយដែលគិតថាគេប្រព្រឹត្តនៅអំពើម៉ាក់ស៊ីតហើយហើយគិតថាអល់ឡោះសុផាណាវតាឡាម្ចាស់លើកលែងទោសឲ្យគេគេអាចរួចផុតអំពីទរណកម្មរបស់អល់ឡោះសុផាណាវតាឡាយ៉ាហើយនៅក្នុងហាឌីសនេះដែរនប៊ីបានបន្តទៀតថាfattaqud dunya wattaqun nisa nabi pra ឲ្យយើងកោតខ្លាចទុនយាប្រុងប្រយ័ត្នឲ្យយើងការពារទុនយាដោយនបីបានប្រៀបធៀបរូបភាពពិតរបស់ទុនយាបាញ់មិញនោះបន្ទាប់មករ៉ាស៊ូលឡោះសល្លឡោះអ៊ីសឡាមបានបញ្ជាក់ថា fattaqud dunya wattaqun nisa fa inna awwala fitnati bani israil kanat fin nisa នប៊ីបានប្រើឲ្យយើងកត់ខ្លាចទុនយានប៊ីប្រើឲ្យយើងការពារអំពីប្រការទុនយាដែលអូសទាញឲ្យយើងឃ្លាតឆ្ងាយអំពីកតាបកិច្ចដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្កប់ប្រាប់មកចំពោះយើងនេះគឺជាអត្ថន័យរបស់អត់តកុឌុនយាហ្វតកុឌុនយាមានចូលពួកអ្នកកត់ខ្លាចទុនយាមានន័យថាចូលឲ្យពួកអ្នកការពារខ្លួនរបស់អ្នកនឹងប្រការទុនយាដែលនាំឲ្យពួកអ្នកឃ្លាតឆ្ងាយអំពីបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងក៏មិនមែនមានន័យថាឲ្យយើងបោះបង់ទុនយាចោលទាំងស្រុងនោះទេដោយសារប្រការទាំងអស់នោះវាមិនអាចទៅរួចទេអញ្ចឹងចង់ឲ្យយើងទាំងអស់គ្នាមានការថឹងថ្លែងនៅក្នុងជីវិតរស់នៅក្នុងទុនយារបស់យើងកុំឲ្យយើងលិចលង់ទៅក្នុងទុនយាហើយយើងឃ្លាតឆ្ងាយអំពីកតាបកិច្ចដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបានបង្កប់ប្រាប់វត្តកុននិសាហើយចូលឲ្យពួកអ្នកកត់ខ្លាចអំពីបណ្ដាស្ត្រីចូលឲ្យពួកអ្នកប្រុងប្រយ័ត្ននិងកត់ខ្លាចចំពោះស្ត្រីអំពីល្បិចកលរបស់ពួកនាងឬក៏អំពីភាព fitness ភាពវឹកវរចលាចលរបស់ពួកនាងអំពីភាពអូសទាញរបស់ពួកនាងធ្វើឲ្យពួកអ្នកឃ្លាតឆ្ងាយអំពីកតបកិច្ចរបស់អល់ឡោះស៊ុបហានាវតាឡាឬក៏ដោយសារតែ fitness របស់ពួកនាងដែលធ្វើឲ្យពួកនាងធ្លាក់ទៅក្នុងប្រការម៉ាក់ស៊ីតដែលអល់ឡោះស៊ុបហានាវតាឡាហាមឃាត់ឬក៏ fattaqun nisa wattaqun nisa មានន័យថាឬក៏ចូលឲ្យពួកនាងកោតខ្លាចចំពោះស្ត្រីអំពីសិទ្ធិរបស់ពួកនាងមានន័យថាចូលឲ្យពួកនាងយកចិត្តទុកដាក់នៅក្នុងការបំពេញទូរនីតិរបស់ពួកអ្នកទៅលើពួកនាងអំពីការអប់រំទៅចំពោះបណ្ដាភរិយារបស់ពួកអ្នកនិងស្ត្រីនិងកូនចៅរបស់ពួកអ្នកជាស្ត្រីនោះហើយពិតប្រាកដណាស់នប៊ីបានបញ្ជាក់ថា fa inna awwala fitnati bani israil kanat fi nisa ពិតប្រាកដណាស់ប្រការ fitnah ដែលបានកើតឡើងដំបូងគេបង្អស់ចំពោះអំបូរអ៊ីស្រាអែលនោះគឺដោយសារ mas'alat an-nisa ដោយសារតែបញ្ហាស្ត្រីដោយសារពួកគេមិនបានយកចិត្តទុកដាក់ទៅលើបំពេញសិទ្ធិរបស់ពួកនាងឡើយដូច្នេះហើយពួកមូស្លីមជាទីគោរពបានជាមូលហេតុការវង្វេងនឹងសសាប់វងវែងរបស់អំបូរអ៊ីស្រាអែល
ដែលធ្វើឲ្យពួកគេឃ្លាតឆ្ងាយអំពីមាគ៌ាដ៏ត្រឹមត្រូវរបស់អល់ឡោះសុបហានវតអាឡាគឺហ្វីតណាស់អានីសាគឺហ្វីតណាស់មួយនៅក្នុងចំណោមហ្វីតណាស់ដែលទេទីនោះគឺហ្វីតរតូអានីសាហ្វីតណាស់របស់បណ្ដាស្ត្រីដូច្នេះពុំឆ្នាំជីទីគ្រប់បានជួយឲ្យយើងទាំងអស់គ្នាធ្វើការវិលត្រឡប់ទៅរកអល់ឡោះសុបហានវតអាឡាហើយជួយឲ្យយើងទាំងអស់គ្នាមានការប្រុងប្រយ័ត្ននៅអ្វីដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវសាឡាំបានរំលឹកមកចំពោះយើងដើម្បីឲ្យយើងទាំងអស់គ្នារួចផុតអំពីការលិចលង់នៅក្នុងជីវិតរស់នៅក្នុងលោកីយ៍នេះហាដាវ៊ាប៊ីឡាហ៍តូហ្វីកវលហ៊ីដាយ៉ាអស្សឡាមុអាឡៃគុំរ៉ាហ្មាតុលឡោះវបារកាតុ